ចិនដែលជឿលុងលះបងគ្មានសេនសោះវៃបងឲ្យចរណៃគឺស្នេហាពិតបងមិនលាំងលៀមសុំតែដងហើមជីវិតសុំតែអនិតដល់បេដងបងអូនយកបានអងហើយហើយមិនដេញឡើយក៏ស្នើស្នងអូនទៅឆ្ងាយចោលបងរឿងអ្វីតើសល់អ្វីទៀតឲ្យស្រីទើបគប់ចិត្តនួនល្អក្រៅពីប្រគល់បែងដងសែនស្មងភក្តីសល់តែមេខ្មាំងអាប់អួប្រាប់ឲ្យមងសួរទៅពីស្រីបើអូនចង់យល់ស្នេហ៍ថ្មីមងខចិត្តអ្វីដែលនៅសងគឺខ្យល់ដងហើមនិងអូនចង់ប្រលែងក៏រៀមមិនថារងនៅជាចាប់គង់តែនឹងស្លាប់ឥតកាជូនដល់ជីវ៉ាទើបមានដំឡៃអូនយកបានអងហើយស្រីឆ្លើយមកថ្លៃតើមកពីហេតុអ្វីចូលមកតើសល់អ្វីទៀតឲ្យស្រីទើបគប់ចិត្តនួនល្អក្រៅពីប្រគល់បែងដងសែនស្មងភក្តីសល់តែមេខ្មាំងអាប់អួប្រាប់ឲ្យមកសួរទៅពីស្រីបើអូនចង់យល់ស្នេហ៍ថ្មីមកខចិត្តតើសល់អ្វីទៀតឲ្យស្រីទើបគប់ចិត្តនួនល្អក្រៅពីប្រគល់បែងស្មងភក្តីសល់តែមេខ្មៅអាប់អួប្រាប់ឲ្យមងសួរទៅពីស្រីបើអូនចង់យល់ស្នេហ៍ថ្មីមងខោ